นมบะบันสุกสลายរួចរាល់ជាការស្រេចបងប្អូនចាសួស្តីបងប្អូនទាំងអស់គ្នាបាទមកធ្វើនំបាក់បិនជាមួយខ្ញុំទាំងអស់គ្នាចាយើងចាត់ដំឡូងលាងទឹកឲ្យស្អាតហើយយើងយកមកឈូសបងប្អូនបន្ទាប់ពីយើងឈូសដំឡូងបានហើយយើងទុកបន្លែកសិនបន្ទាប់មកយើងមកកោសដូងចាហ្នឹងហើយដែលខ្ញុំដាក់ឈ្មោះថានំបាក់បិនស្រុកស្រែអញ្ចឹងណាហើយឥឡូវយើងបានគ្រឿងផ្សំជុំគ្នាហើយមានដូចជាទឹកដោះគោខ្ទិះដូងស្ករសអំបិលហើយនឹងពងទាយើងដាក់គ្រឿងផ្សំចូលគ្នាទៅយើងកិនបើបងប្អូនអត់មានម៉ាស៊ីនកិនបងប្អូនអាចយកទៅបុកក៏បានឬក៏ឈូសហើយយើងលាយគ្រឿងដុតតែម្ដងក៏បានដែរហើយបងប្អូនចង់ដុតក៏បានចំហុយក៏បានចាបងប្អូនកុំភ្លេចណាដាក់ពងទាមួយគ្រាប់ផងណាហើយខ្ញុំធ្វើការកិនតែមួយទ្រីតទេបងប្អូនគឺថាខ្ញុំដាក់ចូលថាសយកទឹកដុតហើយដែលឃើញខៀវហ្នឹងគឺជាស្លឹកខ្ទឹមបងប្អូននំបាក់បិនគេដាក់ស្លឹកខ្ទឹមទេក៏ប៉ុន្តែខ្ញុំសល់ទឹកនំប៉័ងខ្ទិះអញ្ចឹងទៅខ្ញុំចាក់ចូលទៅអញ្ចឹងវាធ្វើឲ្យឃើញស្លឹកខ្ទឹមអញ្ចឹងតបជាយើងចំហុយបាន 70% ហើយយើងធ្វើការលាបចាយើងលាបហើយយើងចំហុយឡើងវិញចាឥឡូវនំបាក់បិនយើងរួចជាការស្រេចបងប្អូនចានេះហើយគឺជានំបាក់បិនស្រុកស្រែ